ខ្ញុំយល់ថាគឺមានសារៈសំខាន់ខ្លាំងបងដោយសារតែការផ្លាស់ប្ដូរប្រជាជននិងប្រជាជនរវាងកម្ពុជាចិនអាចធ្វើឲ្យប្រជាជនចិនគាត់ស្វែងយល់កាន់តែច្បាស់ពីប្រទេសកម្ពុជារបស់យើងបងព្រោះប្រទេសកម្ពុជារបស់យើងគឺមានវិស័យច្រើនទាំងប្រវត្តិសាស្ត្រវប្បធម៌អរិយធម៌ចាបងខ្ញុំសូមសំណូមពរដល់ភ្ញៀវអន្តរជាតិជាពិសេសគឺភ្ញៀវជនជាតិចិនខ្ញុំសូមសំណូមពរឲ្យគាត់អញ្ជើញមកទស្សនាក៏ដូចជាកំសាន្តនៅក្នុងប្រទេសកម្ពុជារបស់យើងជាប្រទេសមួយដែលសម្បូរទៅដោយអរិយធម៌វប្បធម៌ប្រវត្តិសាស្ត្រចំពោះការផ្លាស់ប្ដូរប្រជាជននិងប្រជាជននេះខ្ញុំគិតថាអាចនឹងមានផលចំណេញច្រើនចំពោះរវាងប្រទេសទាំងពីរព្រោះថាជាពិសេសមុនដំបូងគឺជាចំណងមិត្តភាពពាក្យថាចំណងមិត្តភាពកាលណាប្រទេសទាំងពីររឹតបន្តឹងកាន់តែល្អប្រសើរអ្វីផ្សេងទៀតនឹងល្អប្រសើរឥឡូវនេះខ្ញុំគិតថាកម្មវិធីនេះជាឱកាសមួយតែយើងឲ្យស្គាល់ទំនាក់ទំនងពលរដ្ឋចិននិងពលរដ្ឋកម្ពុជាឥឡូវនេះខ្ញុំសង្ឃឹមថាខ្ញុំរៀនភាសាខ្មែរឲ្យបានល្អហើយតាមពេលពលតាមពេលពលមកឡាមមើលតាភាពចិននិងកម្ពុជា